បាទហើយសួស្តីមិត្តភក្តិអរគ្នាបាទស្វាគមន៍មកកាន់ channel របស់ខ្ញុំបាទអញ្ចឹងថ្ងៃនេះដែរខ្ញុំណែនាំ website មួយដែលអាចយើងរកលុយបានពី referral របស់យើងបាទអញ្ចឹងពេលដែល referral របស់យើងគាត់បានទិញសេវាកម្មនៅក្នុងនេះគឺយើងអាចទទួលបាន commission ពី15% បាទគឺរហូតដល់ 15% បាទហើយយើងអាចដកលុយតាមរយៈ Wing ABA True Money ដកតាមរយៈលេខទូរស័ព្ទក៏បានដែរគឺតាក់ទងមកខ្ញុំផ្ទាល់មកបាទហើយនេះគឺជា website របស់ខ្ញុំបាទហើយចឹងតា website នេះគឺជា website គេបាទចឹង website នេះមានឈ្មោះថា smmlarge.com បាទគឺជា website ដែលលក់ service ពាក់ព័ន្ធទៅនឹង YouTube Instagram ហើយ TikTok website visitor និង social media marketing ផ្សេងទៀតបាទចឹងដើម្បីចូលយើងចង់ដឹងមើលតើ website នេះលក់អីខ្លះយើងចូលទៅកាន់ sign up មកបងប្អូនបាទចឹងពេលណាដែលបងប្អូនអត់ទាន់មាន account ទេគឺយើង sign up សិនបាទចឹងយើងអាចរកលុយពី website នេះបានច្រើនបើសិនណាជាឥឡូវគឺបងប្អូនគាត់បានចូលចិត្តទិញ website ណាអត់ចូលចិត្តទិញជាស្រ័យចូលចិត្តទិញ YouTube service បាទអញ្ចឹងពេលដែលយើងចូលកន្លែង sign up មកវានឹងឲ្យបំពេញ username ហើយ first name last name បាទហើយ email ហើយ password confirm password មកតមកយើងចុច I'm not robot ហើយនឹង click កន្លែង I have read and agree with the term of service នឹងមកគឺយើងអាចទទួលបាន account មួយហើយបាទយើង sign up បន្តទៀតមកបាទអញ្ចឹងដោយសារខ្ញុំមាន account ខ្ញុំ sign up បងប្អូនមើលបាទតើនៅក្នុង website ហ្នឹងគឺយើងអាចរកលុយយ៉ាងម៉េចហើយយើងអាចទិញ service យ៉ាងម៉េចបាទហើយនេះគឺជាគំនិតមួយដែលបងប្អូនអាចយកទៅរៀនតបានដោយខ្ញុំមិនបើកវគ្គបរិញ្ញាទេពាក់ព័ន្ធទៅនឹងការ build channel ក្នុងរយៈពេលមួយអាទិត្យទៅដល់15ថ្ងៃហ្នឹងតើយើង build របៀបម៉េចអញ្ចឹងគ្រាន់តែខ្ញុំបង្ហាញវិធីសាស្ត្រខ្លះដែលបងប្អូនចេះធ្វើ YouTube ឬក៏ទៅតែចេះខ្លះណាអាចយល់បានគឺយើងមាន channel មួយឧទាហរណ៍ថា channel យើង1k 2k sub អញ្ចឹងទៅយើងផុសវីដេអូ original បាទអញ្ចឹងយើងផុសវីដេអូ original ចាប់ពី1ម៉ោងឡើងមកគឺ2វីដេអូអីទៅគឺបានហើយវីដេអូយើងអាចកាត់តចូលគ្នាបានហើយយើងទិញ voice time មកគឺ bill តែមួយអាទិត្យអីគឺយើងទិញ voice time តែ 4000 ម៉ោងមកគឺយើងអាច apply ជាមួយនឹង Google AdSense បានហើយបាទហើយខ្ញុំធ្វើមករយៈពេល2-3 ខែនេះគឺខ្ញុំទទួលបានលទ្ធផលច្រើនហើយយើងអាចចំណេញចាប់ពី200% ដល់ 300% អញ្ចឹងយើង bill អស់ប្រហែលជា50ទៅ$60អញ្ចឹងមកយើងអាចលក់បានចាប់ពី150ដល់200អាចថាលើសនឹងទៀតបាទអញ្ចឹងតាមរយៈ subscriber របស់យើងអញ្ចឹងយើងចូលមកមើលកន្លែង affiliate បងប្អូនបាទអញ្ចឹងខ្ញុំ sign in ជាមួយ account របស់ខ្ញុំសិនអញ្ចឹងបើបងប្អូនមានចម្ងល់ខ្ញុំទិញវីដេអូបន្តទៀតបន្តពីវីដេអូនេះបង្ហាញពីការទិញ service ហើយនឹងការធ្វើម៉េចឲ្យ channel យើង apply Google AdSense ជាប់បាទហើយនឹងការទិញ service ទិញ voice time ហ្នឹងបាទអញ្ចឹងយើងមកមើលកន្លែង affiliate បងប្អូនបាទយើងមើលកន្លែង affiliate នេះមកអញ្ចឹងយើងទទួលបាន 15% នៃ commission ដែលយើងអាចដកលុយបានចាប់ពី$5ឡើងបាទអញ្ចឹងបើសិនណាជាមានបងប្អូនគាត់ចុះឈ្មោះតាមរយៈយើងហើយគាត់អាចទិញ service នៅក្នុង smmlarge.com ហ្នឹងគឺយើងអាចទទួល commission បើសិនណាជាគាត់ដាក់$100យើងបាន$15ដែរអញ្ចឹងយើងបើរកបានច្រើនអ្នកគឺយើងអាចចំណេញច្រើនហើយយើងអាចមានដាក់លុយក្នុង website ហ្នឹងក៏បានឬក៏យើងចង់ដកចេញតាក់ទងតាមខ្ញុំមកក៏បានដែរបាទហើយការដាក់លុយលេងការដាក់លុយទិញណាបាទអញ្ចឹងយើងចូលកន្លែង add fund នេះបងប្អូនបាទតើបាទយើងចូលកន្លែង add fund នេះបាទយើងចូលកន្លែង add fund ហ្នឹងគឺយើងឃើញការដាក់លុយមានច្រើនប្រភេទបាទពាក់ព័ន្ធទៅនឹង page គឺយើងបណ្ដេះចាប់ពី3% ដល់ 10% ហើយ web money ក៏អញ្ចឹងដែរ perfect money ក៏អញ្ចឹងដែរបាទហើយ minimum វាគឺ$5ទេយើងអាច deposit ឬក៏ add ដាក់លុយចូលបានហើយពាក់ព័ន្ធ bitcoin ក៏អញ្ចឹងតែ bitcoin យើងដាក់ចាប់ពី$10ឡើងហើយចំពោះ payoneer គឺ$50ឡើងបាទអញ្ចឹងតាមរយៈ manual payment ពាក់ព័ន្ធទៅនឹង ABA ហើយ Paygo បាទ ABA គឺបណ្ដេះ 5% ហើយ Paygo 3% សម្រាប់ Wing True Money អីគឺយើង
អាចវេចូល account របស់ខ្ញុំបានបន្ទាប់ពីយើងធ្វើការ add fund ឬក៏ trend deposit ចូលក្នុង website ហ្នឹងតាមរយៈ menu payment នេះបងប្អូនត្រូវតាក់ទងតាមខ្ញុំផ្ទាល់បាទគឺយើងបន្ទាប់ពីវេហើយយើង screenshot ឲ្យខ្ញុំមកគឺយើងចុចចូលកន្លែងនេះមកបងប្អូនបាទចុចកន្លែង Raksmey នេះមកគឺមកកាន់ Facebook ខ្ញុំផ្ទាល់ហើយបាទបាទអញ្ចឹងនេះគឺជា Facebook ខ្ញុំបាទ Raksmey ហ្នឹងបងប្អូនអាចតាក់ទងមកខ្ញុំផ្ទាល់ក៏បានហើយក្នុង Telegram ក៏បានដែរខ្ញុំដាក់នៅខាងក្រោមវីដេអូបាទបាទអញ្ចឹងយើងតទៀតពាក់ព័ន្ធទៅនឹង affiliate មានប៉ុណ្ណឹងហើយ channel panel នេះខ្ញុំនឹងបញ្យល់ឲ្យបានក្បោះក្បាលបើសិនជាបងប្អូនចង់រៀនបាទយើងអាចលក់ service នេះតបានពី panel របស់ខ្ញុំហើយបងប្អូនអាចយក commission 30 ទៅ 20% ក៏បាន 50% ក៏បានដែរបាទអញ្ចឹងបងប្អូនមាន panel ខ្លួនឯងហើយយើងចុចចូលមកបាទអញ្ចឹងបងប្អូនត្រូវមាន domain មួយបាទយើងទិញ domain មួយមកតបមកយើងដាក់ username ដាក់អីចឹងមកបាទតាមហ្នឹងទៅគឺមួយខែចំណាយ$25បាទហើយយើងបើយើងលក់បានច្រើនគឺយើងចំណេញច្រើនហើយបាទអញ្ចឹងពាក់ព័ន្ធទៅនឹង category ខាងឆ្វេងដៃនេះគឺវាមិនមានអីបាក់យល់ទេបងប្អូនបាទហើយខាងលើនេះnew order នេះគឺពាក់ព័ន្ធទៅនឹងការ order បាទយើងចូលទៅកាន់ new order គឺមានច្រើន category បាទយើងចូលទៅបាទអញ្ចឹងវាឲ្យជ្រើសរើស category បាទ category វាមានទាំងសេវាកម្ម YouTube បាទពាក់ព័ន្ធទៅនឹង YouTube view បាទអញ្ចឹង YouTube view 1k view អីយើងចំណាយអស់ប៉ុន្មាន90 សេនហ្នឹងបាទគឺធូរថ្លៃទេបាទហើយសេវាកម្មខ្លះវារៀងថ្លៃជាងហ្នឹងទៅបាទនេះ98សេន87សេនបាទអញ្ចឹងរៀងធូរថ្លៃទេបងប្អូនបាទយើងជំនួយដល់វីដេអូរបស់យើងឲ្យវារ៉េងបាទអញ្ចឹងយើងមកមើលខាងក្រោមទៀតអានេះពាក់ព័ន្ធនឹង YouTube view ហើយខាងក្រោមមកទៀតឃើញថាវាមាន YouTube watch time បាទ no refill បាទ no refill នេះយើងអាចសាកល្បងមើលបានព្រោះអីពេលដែលយើងទិញវាអាចធ្លាក់មកវិញអញ្ចឹងយើងបើយើងទិញមាន refill ហើយ VIP mentor នេះបាទហើយខាងក្រោមនេះក៏បានដែរ guarantee បាទអញ្ចឹងពេលដែលយើងទិញវាមានការធានារបស់វាបាទហើយកន្លែងនេះគឺ 4K watch time បូកនឹង 1000 sub អញ្ចឹងយើងចូលមកមើលយើងអាចទិញ 1000 watch time និង 1000 watch time និង 1k subscriber វាអស់ប៉ុន្មានបាទអញ្ចឹងយើងមកចូលមើល service វាតែក្នុង category ហ្នឹងមានអីខ្លះបាទអញ្ចឹងសម្រាប់ package ណាជាកញ្ចប់សម្រាប់ការជាកញ្ចប់នេះវីដេអូចាប់ពី2ម៉ោង plus ឡើងបាទអញ្ចឹង1000 ម៉ោងគឺចំណាយ$18បាទអញ្ចឹងយើងចូលមកមើល description របស់វាខាងក្រោមនេះមើលខាងក្រោមនេះវិញអញ្ចឹងបងប្អូនអាចចូលមើលបានអានេះខ្ញុំអត់សូវបានមើលព័ត៌មានច្បាស់លាស់ព្រោះអីខ្ញុំជាប់ API របស់គេមកបាទអញ្ចឹងយើងមកមើល category ខាងក្រោមទៀតបាទអញ្ចឹងពាក់ព័ន្ធទៅនឹង YouTube monetize for sale បាទខាងក្រោមនេះគឺពាក់ព័ន្ធទៅនឹង channel ដែលមាន monetize ស្រាប់បាទអញ្ចឹងគេលក់តម្លៃបាន$190បាទអញ្ចឹងយើងទិញ190គឺយើងទទួលបាន channel មួយដែលមាន monetize ស្រាប់បាទ channel ដែលរកលុយបានណាបាទហើយខាងលើគឺសម្រាប់ YouTube subscriber guarantee បាទហើយសេវាកម្មនេះល្អបាទខ្ញុំទិញ 10000 subscriber អីចំណាយអស់ប្រហែលចូលមើលសិនបាទកាតេហ្គរីហ្នឹងអញ្ចឹងបើសិនណាបងប្អូនទិញយើងទិញយកនេះបាទ 1k subscriber ចំណាយតែ$79បាទអញ្ចឹងវាមានប៊ូតុន refill បាទមានន័យថាពេលដែល order ចប់វាអាចធ្លាក់តិចតួចអញ្ចឹងយើងចុចប៊ូតុន refill ហ្នឹងមកគឺយើងទទួលបានពេញបាទអញ្ចឹង 1k sub យើងទទួលបានបើវាធ្លាក់តិចតួចទេបងប្អូនបាទបាទអញ្ចឹងចំពោះការ order យើងត្រូវដាក់ link ខាងក្រោមនេះដូចទីហោគេអញ្ចឹងណាបងប្អូនបាទហើយអានេះគឺ YouTube channel បាទគឺ link channel របស់យើងបើសិនណាយើងចង់ទិញ subscriber អញ្ចឹង category subscriber វាមាន guarantee របស់វាបាទអញ្ចឹងយើងអាចជឿជាក់បានចំពោះ subscriber ខ្ញុំធ្លាប់ទិញណាបាទគឺវាធ្លាក់តិចតួចទេអាចថាមិនដល់ 10% ទេបាទអញ្ចឹងចំពោះខាងក្រោមនេះគឺ YouTube like បាទហើយអានេះគឺ YouTube share បាទហើយ YouTube share referral អញ្ចឹងទៅបាទអញ្ចឹងមកមើលខាងក្រោមទៀតមានទាំង Facebook page like អញ្ចឹងយើងអាចទិញបានបាទពាក់ព័ន្ធទៅនឹង
Facebook fan like ណាយើងទិញ like page បាទ Facebook comment Facebook share អញ្ចឹងគឺមានច្រើនបាទហើយខាងក្រោមគឺជា Instagram ហើយខាងនេះគឺ TikTok បាទហើយ Pinterest Tweet បាទ Telegram នោះពាក់ព័ន្ធទៅនឹង member របស់យើងបាទអញ្ចឹងបើសិនយើងទិញmember ចាប់ពីអ្នកឃើញទេ Telegram member channel member អញ្ចឹង1k គឺចំណាយតែដក$1.70 សេនបាទ$1.70 សេនទេអញ្ចឹងយើងទទួលបានmember រហូតដល់ 1k បាទអញ្ចឹងយើងមើលខាងក្រោមទៀតអាហ្នឹងសម្រាប់ Telegram យើងមានទាំង Spotify listening Spotify playlist listening Spotify follower បាទ follower ជាស្រ័យ Spotify follower បាទហើយខាងក្រោមនេះគឺ Spotify playlist follower បាទ Snapchat បាទហើយមួយទៀតគឺពាក់ព័ន្ធទៅនឹង website traffic បាទគឺខ្ញុំធ្លាប់ធ្វើ action ដែលពីវិខែមុនបាទហើយទទួលបានផលតិចទេបាទអញ្ចឹងពេលដែលបងប្អូន apply action បើយើងអត់មាន organic traffic បាទអញ្ចឹងដំបូងយើង build website ហើយយើងពិបាករកនឹង traffic បាទយើងអាចទិញ traffic នេះបានយើងអាច apply ជាមួយនឹង Google AdSense បានគឺខ្ញុំធ្លាប់ apply ជាប់បាទអញ្ចឹងយើងជ្រើសរើសworldwide នេះក៏បានខាងលើនេះក៏បានដែរបាទ worldwide ទៅវាទូថ្លៃបាទអញ្ចឹងtraffic នេះគឺមកពី Google បាទឃើញទេ Google ហើយជា organic traffic 1000អស់តែ 0.54 សេនទេបាទអញ្ចឹងយើងទិញទៅបើសិនណាជា action របស់យើងចង់ apply ជាមួយនឹង Google AdSense គឺយើងត្រូវមាន visitor មានថាយើងមាន traffic ចាប់ពី 3k ដល់ 5k ក្នុងមួយថ្ងៃណាបាទយើងចំណាយរយៈពេលមួយអាទិត្យអីទៅគឺយើងអាច apply ជាប់ហើយឲ្យតែ website យើងរៀបចំបានស្អាតបាទអញ្ចឹងចំពោះ website យើងមកមើលមានតែប៉ុណ្្នឹងឯងមានទាំង USA បាទមកពី USA traffic មកពី UK traffic មកពី Canada អញ្ចឹងទៅបាទអញ្ចឹង website traffic Germany មានទាំងថៃបាទអញ្ចឹង category វាមានច្រើន social media បាទអញ្ចឹងបងប្អូនអាចជ្រើសរើសបានបាទសិនណាជាបងប្អូនចាប់អារម្មណ៍បាទហើយចំពោះការរកលុយជាមួយ website នេះគឺបងប្អូនដូចខ្ញុំថាអញ្ចឹងគឺវាងាយស្រួលទេគឺយើងចុចចូលកន្លែង affiliate នេះមកបាទយើងអាចទទួលបាន commission រហូតដល់ 15% បាទហើយយើងអាចដកលុយបើសិនណាយើងរកបានចាប់ពី$5ឡើងដាក់ក្នុង web account របស់យើងឬក៏យើងអាចដកចេញក៏បានដែរបាទហើយតាក់ទងមកខ្ញុំតមកបាទខ្ញុំនឹង transfer លុយទៅឲ្យបាទឬមួយក៏បងប្អូនចង់ build channel លក់ក៏បានដែរបាទហើយខ្ញុំធ្លាប់ធ្វើហើយវីដេអូក្រោយខ្ញុំនឹងរៀបរាប់លម្អិតអំពីការ build channel លក់តើយើងត្រូវ build យ៉ាងម៉េចបាទជាគោលការណ៍សំខាន់នៃការ build channel របស់ខ្ញុំគឺធម្មតាខ្ញុំទិញ channel គេ 1k 2k សាប់ជាងមកបន្ទាប់មកខ្ញុំផុសវីដេអូខ្លួនឯងយើងថតពីនេះពីនោះក៏បានយើងកាត់តចូលគ្នាបាន1ម៉ោងអីចឹងទៅបន្ទាប់មកយើងទិញwatch time បាទណា YouTube watch time នៅខាងក្រោមបាទគឺយើងទិញខាងក្រោមនេះក៏បានដែរខាងលើនេះក៏បានបាទអានោះពេលយើងមិនចាំទិញទេយើងការវាធ្លាក់មកវិញអញ្ចឹងណាបាទអញ្ចឹងយើងមើលមកវាមានច្រើនបាទអញ្ចឹងយើងជ្រើសរើសអាណារៀងទូថ្លៃតិចមកខាងក្រោមនេះក៏បានដែរបាទអញ្ចឹងយើងទិញ 1k អស់ជិត$10អញ្ចឹង 4k វាអស់ជិត$50បាទអញ្ចឹងយើងបាន 4000 ម៉ោងហើយ channel យើងទិញ20រៀលឯមកបាទយើងអស់ប្រហែលជា$60ជាងបាទយើងអាចបាន channel មួយថៃមួយដែរបាទអញ្ចឹងសំខាន់វីដេអូយើង original បាទកុំឲ្យយកវីដេអូពីគេណាអញ្ចឹងយើងអាចខាតបើសិនណាយើងយកវីដេអូពីគេមកពេល apply ជាប់ review មិនทันហើយបាទអញ្ចឹងការទិញម៉ោងហើយនឹង subscriber វាអត់ប៉ះពាល់ដល់ channel យើងទេបាទកុំឲ្យតែយើងយកវីដេអូពីគេបាទអញ្ចឹងវីដេអូខ្ញុំដូចជាមានតែប៉ុណ្្នឹងឯងបងប្អូនដូចជាវែងឆ្ងាយដែរ14នាទីបាទអញ្ចឹងអរគុណបងប្អូនដែលតាមដានទស្សនារហូតដល់ចប់បាទជួយចុច complete like subscribe នៅ channel របស់ខ្ញុំម្នាក់មួយផងបាទអរគុណច្រើនបាយបាយ